الحمد لله والصلاة والسلام على رسول الله. السلام عليكم ورحمة الله وبركاته. បងប្អូនទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះយើងមកស្វែងយល់ទាំងអស់គ្នានៅមាសអលះមួយនោះគឺមាសអលះនៅពេលដែលអ៊ីម៉ាំសាឡាតហើយផ្លេចយកទឹកសម្បះយ៉ាងតើហូកុំវាយ៉ាងម៉េចដែរដូច្នេះនៅក្នុងមាសអលះនេះគឺមាន3ករណីទី1គឺនៅពេលដែលអ៊ីម៉ាំនៅឃើញវិញខណៈដែលកំពុងតែសាឡាតតើហូកុំវាយ៉ាងម៉េចដែរហើយទី2គឺនៅពេលដែលអ៊ីម៉ាំនៅឃើញវិញក្រោយពីសាឡាមនៃការសាឡាតមុននឹងបែកគ្នាហើយករណីទី3គឺនៅពេលដែលអ៊ីម៉ាំនៅឃើញវិញក្រោយពីសាឡាមនៃការសាឡាតហើយបែកគ្នាដូច្នេះនៅពេលដែលអ៊ីម៉ាំនៅឃើញថាខ្លួនឯងនោះភ្លេចយកទឹកសម្បះយ៉ាងក្រោយពីអាយសាឡាមនៃការសាឡាតនោះទោះបីជាមុនបែកគ្នាឬក៏ក្រោយបែកគ្នាក៏ដោយគឺការសាឡាតរបស់អ្នកដែលសាឡាតតាមអ៊ីម៉ាំនោះរបស់ម៉ាក់មូមនោះគឺត្រឹមត្រូវតែសម្រាប់អ៊ីម៉ាំវិញគឺចាំបាច់ត្រូវតែសាឡាតសាជាថ្មីឡើងវិញរីឯនៅពេលដែលអ៊ីម៉ាំនឹកឃើញតែខ្លួនឯងនោះភ្លេចយកទឹកវូដូឬក៏ភ្លេចយកទឹកសម្បះយ៉ាងក្នុងអំឡុងពេលកំពុងតែសាឡាតនោះគឺអ៊ីម៉ាំត្រូវតែទៅយកទឹកសម្បះយ៉ាងវិញហើយអ្នកដែលនៅពីក្រោយមានន័យថាម៉ាក់មូមគឺឡើងមកជំនួសអ៊ីម៉ាំបន្តនៃការសាឡាតមិនមែនសាឡាតសាជាថ្មីនោះទេដូច្នេះហើយនៅករណីនេះគឺបានកើតឡើងនៅសម័យអ៊ូម៉ើរ ប៊ីន អល់ ខត្តាប រ៉ាឌីយ៉ាឡាហ៊ូ អាន់ហ៊ូនៅពេលដែលគាត់ធ្វើអ៊ីម៉ាំក្នុងការសាឡាតហើយត្រូវគេធ្វើឃាតត្រូវគេចាក់គាត់ក្រោយមកគឺអាប់ឌុររ៉ហ្មានប៊ីនអោហ្វក៏ឡើងមកធ្វើអ៊ីម៉ាំជំនួសអ៊ូម៉ើរ ប៊ីន អល់ ខត្តាបមានន័យថាឡើងមកសាឡាតបន្តនៃការសាឡាតរបស់អ៊ូម៉ើរ ប៊ីន អល់ ខត្តាប រ៉ាឌីយ៉ាឡាហ៊ូ អាន់ហ៊ូ